ផ្លែតាពាំងបីជូរកលេនអីហ្នឹងអនឯងភ្លក់ទៅបើអនឯងមិនពេញចិត្តកុំបាច់ទិញ ឥឡូវបងឯងពុះអាត្រេនធំនេះឲ្យខ្ញុំមួយមកអញ្ចឹង ហ៎ នេះអានេះពុះឲ្យខ្ញុំមួយមកខ្ញុំភ្លក់ ចប់អញថាមែនមែន ខឹងមកអាតរ៉េនទៅបញ្ចូលនេះ បង បាញ់ស្តុកបាទ ផ្លែឈើលក់មិនផ្លែឈើ ផ្លែឈើហ៎ បាទ អូនឯងចង់បានអាណាតម្លៃវាមានផ្សេងផ្សេងគ្នាអូន ទាំងអស់ហ្នឹងសារភ្លក់បានដែរបង ផ្លែឈើហ៎ បាទ នេះអូនឯងភ្លក់ភ្លក់មកអូននេះមួយផ្លែមួយផ្លែភ្លក់ទៅដឹងរសជាតិចាំពេញចិត្តចាំទិញកន្លែងបងស្រួលទេ បងឯងកុហកខ្ញុំដឹង អត់កុហកទេកន្លែងបងស្រួលទេបើអូនឯងអត់ពេញចិត្តមិនបាច់ទិញក៏បានដែរ អត់បើអត់ពេញចិត្ត អឺ អត់ទិញក៏បានដែរ ហ្នឹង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 អុយផ្លែឈើនេះផ្លែតាពាំងបីជូរកលេនអីហ្នឹងអូនឯងភ្លក់ទៅបើអូនឯងមិនពេញចិត្តកុំបាច់ទិញ ឥឡូវបងឯងពុះអាត្រេនធំនេះឲ្យខ្ញុំមួយមកអញ្ចឹង ហ៎ នេះអានេះពុះឲ្យខ្ញុំមួយមកខ្ញុំភ្លក់ អូនលេងសើច ខ្ញុំលេងសើចមួយបងឯងស្អីខ្ញុំចង់ភ្លក់ត្រេននេះ អាណាគេឲ្យពុះត្រេនអូនឯងភ្លក់អូន ពួកឯងថាផ្លែឈើទាំងអស់ហ្នឹងភ្លក់បានខ្ញុំចង់ភ្លក់ត្រេនបងឯងប្រហែលពុះឲ្យខ្ញុំភ្ល បង ក់មក និយាយនេះអាផ្លែទូចទូចនេះអាណាគេពុះផ្លែត្រេនអូនឯង ចានេះក៏ផ្លែឈើបងបងឯងពុះឲ្យខ្ញុំភ្លក់មកខ្ញុំចង់ភ្លក់តើ អត់កើតទេអូនផ្លែត្រេនអូនអត់កើតទេមកផ្លែ7 8ម៉ឺនពុះឯងភ្លក់ បង មែន ឯងកុហកខ្ញុំហ្នឹងមិញបងឯងថាផ្លែឈើទាំងអស់ហ្នឹងភ្លក់បានទាំងអស់ខ្ញុំចង់ភ្លក់ត្រេនបងឯងអត់ពុះឲ្យខ្ញុំភ្លក់ឯងបងឯង អូ បងឯងរកស៊ីបោកគេនេះ អានេះសើចទេ ខ្ញុំលេងសើចមួយបងឯងទៅ អាណាពុះត្រេនឯងភ្លក់មែន ចូលផ្លែឈើទាំងអស់បងឯងថាសារភ្លក់បានទេតែខ្ញុំនេះចង់មកអាត្រេននេះបងឯងពុះឲ្យខ្ញុំមកខ្ញុំភ្លក់ ចេញ ចេញស្អីទៀតអីបងឯង មករោរឿងអញទាំងទាំងទាំងព្រឹកហ្នឹងដាក់ម៉ាត់មើល យីអាគេចង់ភ្លក់ត្រេនអត់ពុះត្រេនឲ្យគេភ្លក់ បងប្អូនឯងលក់ត្រេន មែន ពុះឲ្យគេ មើល ភ្លក់ទៅឲ្យបងប្អូនឯងលក់ឲ្យចាំឯងចាំពុះត្រេនឲ្យគេភ្លក់ទៅអាបកាច់អញឲ្យប្រវត្តិសាស្ត្រហើយអាសុំភ្លក់ត្រេនណាចេះតែមានហ្នឹងមកអូនមើលផ្លែឈើអី បាទបងបាទ ហ៎នេះកន្លែងត្រូវការមួយណាមកប្រាប់បងមកនេះសាម៉ៅនេះល្អល្អអូនអើយទៅបេះមកពីចការនេះអូនឯងឃើញអត់នៅខៀវល្ងិន តែភ្លក់បានដែរបង បាទ ភ្លក់បានដែរ បានបានបានអូនឯងភ្លក់អីចាំចាំពេញចិត្តចាំទិញ ចောက်ភ្លក់ពួកនោះបានដែរ បានបានដូចគ្នាតែតែកាតរ៉េនបើឲ្យភ្លក់អីណា អូអីបង អត់មានភ្លក់តរ៉េនទេណាអូនណា ភ្លក់សៅម៉ៅតែភ្លក់អត់គិតលុយទេ អត់គិតលុយទេឥឡូវអូនឯងភ្លក់បើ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 ត្រូវចិត្តចាំទិញ OK បង OK ខ្ញុំភ្លក់ភ្លក់ពីរបីម៉ាត់សិនចុងហ៎ មិនអូនផ្អែមអត់ផ្អែមអត់ដូចដូចបងនិយាយអត់ ភ្លក់មួយអត់ដឹងទេបងអើយត3 4ហ៎ អឺអូនឯងភ្លក់មួយទៀតសិនណាឥឡូវបងបងរៀបចំផ្លែឈើកន្លែងនេះបន្តិចណា បាទបងបាទ អើយដល់កថ្ងៃហ្នឹងស្ងាត់ទៅប៉ះអាអ្នកមកសុំភ្លក់តរ៉េនទៀតអញអើយអាចេះតែមានតែហ្មងអា បងអើយ បាទ ចាំលើកក្រោយទៅបងអើយ មិន ចាំលើកក្រោយ អត់ទិញទេ បាទ OK អូនអត់អីទេ បាទគុណប្រាប់បង អឺ ហេ អាកូនអូនម្នេះទិញមកចូលឯងក៏ភ្លក់ម្លឹងម្លឹងហ៎ឯងភ្លក់អីភ្លក់ម្លឹងម្លឹងឯងទិញមក1គីឡូដែរបាយភ្លក់ម្លឹងម្លឹងហ៎ បើខ្ញុំអត់ត្រូវចិត្តផងទៅទិញមិនបង ងាប់ឯងអត់ត្រូវចិត្តឯងស៊ីអស់1គីឡូឯហ្នឹង តិចតួចសោះបងតួចសោះ ក៏មានហ្មងអើយហើយភ្លក់វាច្រាស់យកណានេះ បើច្រាស់ច្រាស់មកចុះមកហៅខ្ញុំមកភ្លក់អីមិន ចុះគេភ្លក់គេភ្លក់មួយពីរឯងលេខស៊ីអស់1គីឡូឯហ្នឹង មួយពីរមិនដឹងរសជាតិប៉ុន្តែមិនទាន់ដឹងផងនេះខ្ញុំរវល់ទេបើថាមិញខ្ញុំនៅភ្លក់ទៀតនេះ ឯងប្រុងស៊ីអស់មួយកញ្ចៃហ្នឹងមែន ហើយចុះមកហៅខ្ញុំមកភ្លក់អី ងាប់អញអញថ្ងៃហ្នឹងសយមានអាមួយនោះមកសុំភ្លក់តរ៉េន ត្រានេះភ្លក់បានទេបង បានបានបានអញផ្ទះងាប់ហើយទៅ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 ភ្លក់ក្បាលឯងម្ដង1គីឡូអាបកាច់នេះ គិតទៅអានេះមុខស្លូតរត់តែចរិតអន់ណា